ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមតានិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមកទៀតហើយយើងមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនិងមានចំណងជើងថាសូមសរសើរទោះម្ដាយកំពុងឈឺដល់ថ្នាក់ព្យាបាលក្រៅប្រទេសតែសកុនកញ្ញាមិនដែលបង្ហាញឲ្យហ្វែនៗបានដឹងប្រុកខ្លាចព្រួយបារម្ភចា ចាស់មុននឹងចេះដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចែកសាប់ស្ក្រេបរូបគណ្ដឹងឡើងនឹងសារម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនពីឆាណែលរបស់នាងខ្ញុំផងដែរចា៎ចាប់ភ្នំពេញក្រោយសម្រាលកូនរួចហើយឃើញថាតារាស្រីដ៏មានប្រជាប្រិយភាពអ្នកនាងអប់សុគន្ធកញ្ញាកាន់តែទទួលបានក្តីសុខខ្លាំងឡើងលក្ខណៈពេល ចាប់បានស្វាមីជាទីស្រឡាញ់មើលថែផ្ដល់ភាពកក់ក្ដៅឲ្យព្រមទាំងកូនផងដែរចា៎ចា៎យ៉ាងណាមិញដោយប្រិយមិត្តមួយចំនួនបានដឹងហើយថាតារាស្រីរូបនេះមិនសូវជាបង្ហាញនៅជីវិតពិតរបស់ខ្លួនក៏ដូចជាបងចាប់បញ្ហាដែលកំពុងតែកើតឡើងនោះទេពលគឺនាងតែងតែផ្ដល់នៅស្នាមញញឹមទៅកាន់អ្នកគ្រប់គ្រងជានិច្ចចា៎ជាស្ដែងកាលពីពេលថ្មីៗនេះក៏ស្រាប់តែមានការលេចឡើង នៅរូបភាពប៉ុន្មានសញ្ញាដែលម្ដាយរបស់តារាស្រីរូបនេះកំពុងតែឈឺចាកំពុងតែសម្រាកព្យាបាលនៅក្រៅប្រទេសពោពេញដោយក្តីបារម្ភចាចាជាមួយគ្នានេះដែរឃើញថាម្ដាយនាងបានធ្វើការប្រាប់ពីស្ថានភាពក៏ដូចជាភ្នាក់ក្តីនឹករលឹកទៅកាន់គ្រួសារស្របពេលដែលស្ថានភាពជំងឺរបស់ខ្លួនហាក់បានធូរស្បើយហើយនៅពេលនេះចា ចាប់បានធ្វើឲ្យแฟนមួយចំនួនពិតជាពេញចិត្តចំពោះនាងដែលទោះបីជាពេលនេះកំពុងតែមានទុកម្ដាយកំពុងឈឺសម្រាប់ព្យាបាលបែបណានាងនៅតែផ្ដល់នៅស្នាមញញឹមដល់แฟนជានិច្ចចាហាក់ដូចជាគ្មានអ្វីកើតឡើងចាចាក្រុមសារព័ត៌មាននាងខ្ញុំបានជម្រាបជូនសូមអញ្ជើញត្រឹមនឹងសូមអរគុណសូមជម្រាបលា